បើគ្មានអ្នកណាស្នេហាស្រឡាញ់មិនត្រូវខ្នន់ខ្នាញ់ចុះចាញ់វាសនាឲ្យតែយើងចេះស្រឡាញ់អាត្មាជិះយានកុសលាយាត្រាចាក់ទុកមិនមានភ័យខ្លាចអ្វីៗក្នុងលោកមិនចាំបាច់សោកក្នុងរឿងគ្រប់មុខនេះព្រោះបានយល់ហេតុផលសុខទុក្ខគឺរឿងគ្រប់មុខជារឿងត្រូវយល់កុំខឹងក្រោតតបទៅនឹងអ្នកណារឿងក្នុងលោកកាមានហេតុមានផលអកុសលវិបាកកម្មចាស់បានផ្ដល់មេត្តាតទល់រំងាប់វេរាមច្ចុញញឹមសង្ឃឹមប្រហាមិនវាសត្តាប្រហាគ្រប់គ្នាយល់ដឹងមិនខ្លាចអំណាចនៃមេញញឹមតបជាទទួលការពិតជីវិតកើតស្លាប់ចាប់យកសេចក្តីតើមានខាតអ្វីក្នុងន័យជីវិតកើតមកទទេទៅទទេពិតទុកព្រោះតែគិតប្រកាន់ហួងហែងមានទ្រព្យគ្រប់មុខទិញសក់មិនបានមកពីសន្តានមិនបានកោតក្រែងការពិតក្នុងលោកព្រះពុទ្ធសម្ដែងខ្វះការកោតក្រែងគោរពសិក្សាជីវិតអត់គូមិនមែនអត់ថ្លៃតម្លៃជីវិតពិតមានខ្លឹមសារសច្ចៈខន្តីកតញ្ញូតាជីវិតថ្លៃថ្លាដោយសារគុណធម៌យើងថាគេថោកក៏យើងមិនថ្លៃថាគេចង្រៃក៏យើងមិនល្អថាគេខ្មៅខ្មៅក៏យើងមិនសអាក្រក់ឬល្អនៅត្រង់ប្រព្រឹត្តឃើញគេបានយោះរស់ប្រសើរសុខបើយើងកើតទុកមុខមកពីគិតបើសុខស្រួលស្រស់ក៏ព្រោះគំនិតតើយើងគួរគិតគំនិតមួយណាបើយើងមិនឆ្នៃតម្លៃជីវិតគុណធម៌ពិតពិតជីវិតភ្លឺថ្លាតើយើងស្ថិតក្នុងសេចក្តីជ្រះថ្លានៃមនុស្សទេវតាយ៉ាងណាបានទៅកុំគិតផ្ដួលគេដោយជេរនឹងចោទកុំពោលចាក់ដោតក្នុងរឿងអាស្រូវកុំវាយដួងចិត្តដោយមុខក្រញូវកុំនាំគេទៅក្នុងផ្លូវធ្លាក់ជ្រោះកុំគិតទុរយសចំពោះអ្នកណាកុំពោលមូសាប្រហាគេឈ្មោះកុំរមិលគុណអ្នកមានបន់ខ្ពស់កុំកចំលោះឆ្លោះគ្នារឿងលោកយើងពិតមិនមែនជាមនុស្សបរិសុទ្ធតែក៏មិនស្រត់ដល់ថ្នាក់ស្មោកគ្រោកយើងមិនមែនខ្ពស់កិត្តិយសផុតលោកតែក៏មិនថោកដល់ថ្នាក់ឥតខ្មាស់យើងមិនហ៊ានថាខ្លួនជាមនុស្សល្អតែចិត្តមានធัวធ្វើល្អច្រើនណាស់រឿងបួសរហូតមិនប្រកបច្បាស់តែព្យាយាមណាស់មិនហ៊ានប្រមាថសូមអនុមោទនាចឹងសូមបានសេចក្តីសុខគ្រប់អង្គគ្រប់គ្នាសាធុទានអត្ថបទកំណាព្យធម៌ពាក្យ8ទាំងដែលមានចំណងជើងថាលោកនេះមិនសម្រាប់ភ័យទេគឺសម្រាប់យល់